ភាពជាដៃគូមនុស្សធម៌រយៈពេល6ឆ្នាំជាប់គ្នាដើម្បីរួមចំណែកលើកកម្ពស់សុខភាពនិងសុខុមាលភាពកុមារកម្ពុជាវិតាលបន្តបង្ហាញការបដិញ្ញាចិត្តរយៈពេលវែងអស់រយៈពេល6ឆ្នាំជាប់គ្នាក្នុងការចូលរួមលើកកម្ពស់សុខភាពកុមារនិងការថែរក្សាបរិស្ថានតាមរយៈការបន្តជាម្ចាស់ឧបត្ថម្ភធំនិងសមាជិកគណៈកម្មការរៀបចំព្រឹត្តិការណ៍ជិះកង់ដើម្បីបរិស្ថាននិងសុខភាពកុមារឆ្នាំទី12ដែលបានប្រព្រឹត្តទៅនៅខេត្តសៀមរាបកាលពីថ្ងៃទី16ខែសីហាឆ្នាំ2026ដោយមានកិច្ចសហការរវាងរដ្ឋបាលខេត្តសៀមរាបមន្ទីរពេទ្យកុមារអង្គរគណៈកម្មការជិះកង់ដើម្បីកុមារកម្ពុជានិងក្រុមហ៊ុន One More Group Vital ព្រឹត្តិការណ៍ជិះកង់សប្បុរសធម៌ដ៏ធំប្រចាំខេត្តសៀមរាបទទួលបានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់សប្បុរសជននិងមហាជនអ្នកចូលចិត្តកីឡាជិះកង់ពីគ្រប់ទិសទីបានរួមគ្នាក្នុងស្មារតីតែមួយប្រកបដោយក្តីមេត្តាករុណាចូលរួមជិះកង់និងបរិច្ចាគវិភាគទានជួយទៅដល់មន្ទីរពេទ្យកុមារអង្គរក្នុងខេត្តសៀមរាបក្នុងនោះវិតាលបានបន្តបង្ហាញការបដិញ្ញាចិត្តក្នុងការចូលរួមចំណែកជាមួយសង្គមក្នុងនាមជាម្ចាស់ឧបត្ថម្ភធំនិងជាសមាជិកគណៈកម្មការរៀបចំព្រឹត្តិការណ៍ដោយបានចូលរួមគាំទ្រទាំងថវិកាកម្លាំងប្រាជ្ញាស្មារតីចូលរួមចំណែករៀបចំព្រឹត្តិការណ៍និងផ្សព្វផ្សាយយ៉ាងសកម្មដើម្បីធានាឲ្យព្រឹត្តិការណ៍ប្រព្រឹត្តទៅដោយជោគជ័យនិងបន្តគាំទ្រដល់បេសកកម្មរបស់មន្ទីរពេទ្យកុមារអង្គរក្នុងការលើកកម្ពស់សុខភាពនិងសុខុមាលភាពរបស់កុមារកម្ពុជាលោកមាសថងប្រធានជាន់ខ្ពស់ពាណិជ្ជកម្មនៃក្រុមហ៊ុន One More Group Vital បានមានប្រសាសន៍ថា Vital គឺជាផលិតផលខ្មែរដែលស្ថិតក្រោមក្រុមហ៊ុន One More Group រួមជាមួយផលិតផលមីជាតិគ្រឿងទេស One More អាហារសម្រន់ចេបជប់និង Vital Baby ដែលត្រូវបានបង្កើតនិងគ្រប់គ្រងដោយសហគ្រិនខ្មែរVital ពិតជាមោទនភាពជាផលិតផលខ្មែរដែលជានិច្ចកាលបានចូលរួមចំណែកជាដៃគូសហការរៀបចំនិងឧបត្ថម្ភក្នុងព្រឹត្តិការណ៍ជិះកង់ដើម្បីបរិស្ថាននិងសុខភាពកុមារនេះចំនួន6ឆ្នាំជាប់គ្នារួចមកហើយគោលបំណងចម្បងដែលជំរុញឲ្យ Vital បន្តការចូលរួមសហការនិងឧបត្ថម្ភមកដល់ព្រឹត្តិការណ៍ឆ្នាំទី12នេះគឺក្រោមបុព្វហេតុតែមួយគត់នោះគឺកុមារកម្ពុជាព្រោះ Vital ជឿជាក់ថាវិភាគទានដែលយើងបានចូលរួមតាមរយៈការឧបត្ថម្ភនេះគឺបានចូលរួមចំណែកយ៉ាងធំធេងដល់ព្រឹត្តិការណ៍មន្ទីរពេទ្យក្នុងការបន្តនិរន្តរភាពនៃការសង្គ្រោះព្យាបាលផ្ដល់ភាពកក់ក្ដៅនិងក្តីសង្ឃឹមដល់កុមារក៏ដូចជាអាណាព្យាបាលទាំងអស់ប្រកបដោយស្នាមញញឹមនិងក្តីសង្ឃឹមលោកបានបន្តថាភាពជោគជ័យនៃព្រឹត្តិការណ៍ជិះកង់ដើម្បីបរិស្ថាននិងសុខភាពកុមារគឺអាចកើតឡើងបានក៏ដោយសារមានការគាំទ្រពីសំណាក់ដៃគូអាជីវកម្មនិងអតិថិជនដែលនិយមប្រើប្រាស់ Vital តាមរយៈមូលនិធិ25រៀលគឺមានន័យថាអតិថិជនបានបរិច្ចាគប្រាក់25រៀលជូនមូលនិធិរាល់ការពិសាទឹក Vital មួយដបVital បានប្រើប្រាស់មូលនិធិនេះជាលទ្ធភាពមកឧបត្ថម្ភបានជាឧត្តមប្រយោជន៍ដល់ការទ្រទ្រង់ដល់ដំណើរការរបស់មន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបរយៈពេលជាង16ឆ្នាំកន្លងមក Vital បានបន្តអនុវត្តបេសកកម្មផ្ដល់ជូននៅទឹកពិសាគុណភាពខ្ពស់សម្រាប់ជីវិតមនុស្សនិងសង្គមដោយផ្ដោតលើការអភិវឌ្ឍផលិតផលឥតឈប់ឈរស្របតាមតម្រូវការនិងស្តង់ដាររបស់អ្នកប្រើប្រាស់ការចូលរួមចំណែកជាមួយសង្គមគឺដើរទន្ទឹមគ្នាជាមួយការបដិញ្ញាចិត្តខ្ពស់របស់ Vital ក្នុងការផ្ដល់ជូននៅទឹកពិសាដែលមានគុណភាពនិងសុវត្ថិភាពស្របពេលថ្មីៗនេះដែរVital ជាទឹកពិសាខ្មែរដំបូងគេបង្អស់ត្រូវបានទទួលស្គាល់ដោយស្ថាប័ន NSF នៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបជាមួយគ្នានេះក្រុមហ៊ុន One More Group ក៏បានបន្តពង្រីកផលិតផលថ្មីៗដែលផលិតឡើងនិងវេចខ្ចប់ក្នុងប្រទេសរួមមានមីជាតិគ្រឿងទេស One More អាហារសម្រន់ជីបចប់និងទឹក Vital Baby ចំណុះ1លីត្រសម្រាប់ប្រើប្រាស់ក្នុងការឆុងម្សៅទឹកដោះគោសម្រាប់ទារកនិងកុមារការដាក់ចេញនូវផលិតផលថ្មីៗទាំងនេះគឺជាផ្នែកមួយនៃការបន្តវិនិយោគរបស់ក្រុមហ៊ុន One More Group លើការអភិវឌ្ឍផលិតផលខ្មែរដោយផ្ដោតលើការពង្រឹងគុណភាពនិងសុវត្ថិភាពផលិតផលឆ្លើយតបទៅនឹងតម្រូវការនិងរបៀបរស់នៅរបស់អ្នកប្រើប្រាស់ព្រមទាំងរួមចំណែកលើកម្ពស់សមត្ថភាពប្រកួតប្រជែងរបស់ផលិតផលក្នុងស្រុកនិងជំរុញការប្រើប្រាស់ផលិតផលខ្មែរ
គូបញ្ជាក់ផងដែរថាព្រឹត្តិការណ៍ជីកង់ដើម្បីបរិស្ថាននិងសុខភាពកុមារឆ្នាំទី12នេះមិនត្រឹមតែជួយស្វែងរកថវិកាសម្រាប់ទ្រទ្រង់ដល់មន្ទីរពេទ្យកុមារអង្គរតែម្យ៉ាងទេតែព្រឹត្តិការណ៍នេះក៏បានជួយជំរុញកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅខេត្តសៀមរាបផងដែរវិតាលក្នុងនាមជាផលិតផលជាតិនិងស្មារតីខ្មែរតែមួយក៏សូមអំពាវនាវដល់វិស័យឯកជនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបន្តចូលរួមគាំទ្រជ្រោមជ្រែងដល់មន្ទីរពេទ្យកុមារអង្គរតាមរយៈការបរិច្ចាគវិភាគទានដើម្បីចូលរួមបន្តនិរន្តរភាពនៃការសង្គ្រោះព្យាបាលផ្ដល់ភាពកក់ក្ដៅនិងក្តីសង្ឃឹមដល់កុមារក៏ដូចជាក្រុមគ្រួសារអាណាព្យាបាលទាំងអស់ប្រកបដោយស្នាមញញឹម